បាទជំរាបសួរបងប្អូនអ៊ំពូមីនទាំងអស់គ្នាមានបងប្អូនណាខ្លះដែលមិនទាន់ចេះលាយល្បាយដីសម្រាប់ដាំដំណាំឲ្យបានល្អក្នុងវីដេអូនេះខ្ញុំមកចែកម្លែកបងប្អូនពីការលាយល្បាយដីដើម្បីយកដីនោះទៅផ្អាប់ហើយរយៈពេលត្រឹមតែ1សប្តាហ៍គឺបងប្អូនអាចយកល្បាយដីនោះយកមកដាំដំណាំទូទៅបានយ៉ាងល្អប្រសើរដូច្នេះក្នុងវីដេអូនេះបងប្អូនតាមដានទាំងអស់គ្នាក្នុងការចែករំលែករបស់ខ្ញុំចំណុចចាប់ផ្ដើមរបស់បងប្អូនដើម្បីធ្វើដីផ្អាប់ឬយើងអាចថាលាយល្បាយដីសម្រាប់ដាំដំណាំឲ្យបានល្អចំណុចទី1ដែលបងប្អូនមាននោះគឺជាប្រភេទល្បាយដីដែលយើងរែងដីមកលើដែលខ្ញុំតែងតែបង្ហាញបងប្អូនជាទូទៅហើយប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងលម្អិតពីការលាយល្បាយដីមួយប្រភេទនេះហើយយើងយកវាទៅផ្អាប់ថែមទៀតអញ្ចឹងបងប្អូនឃើញគ្រូសារបស់ខ្ញុំនេះកំពុងតែយកល្បាយដីយកមករែងបាទល្បាយដីមុខលើដែលខ្ញុំបានដាំដំណាំទូទៅខ្លះគឺវាអត់សូវល្អទេអញ្ចឹងខ្ញុំយកមករែងល្បាយដីណាដែលមានម៉ត់តែសម្រាប់បងប្អូនដែលអត់មានដីឬចាប់ផ្ដើមដាំដំបូងអញ្ចឹងបងប្អូនអាចទៅកាយដីកាប់ដីនៅមុខលើក្រោមដើមចេកដើមឈើធំដែលវាមានស្លឹកឈើវាជ្រុះមកហើយវាពុកផុយអញ្ចឹងបងប្អូនទៅកាយហើយយកវាកញ្ច្រែងយកម្រែងដូចខ្ញុំបានបង្ហាញនេះអញ្ចឹងវត្ថុធាតុដើមដែលយើងត្រូវចាំបាច់នោះគឺល្បាយដីនឹងឯងដែលយើងត្រូវមានបាទអញ្ចឹងដីមុខលើខ្មៅឬពណ៌ផ្សេងក៏បានដែរតែភាគច្រើនប្រភេទដីដែលវាពុកផុយភាគច្រើនវាពណ៌ខ្មៅហើយពណ៌កម្ៅអញ្ចឹងនេះគឺយើងលាយជាមួយជីកំប៉ុស្តបាទប្រហែលជា3ភាគហើយនឹងធ្យូងអង្កាម3ភាគហើយបើមានកំទេចសកៃដូងម៉ត់ក៏យើងដាក់3ភាគដែរទៅបាទហើយសម្រាប់ដីល្បាយដីរបស់យើងអាចដាក់5ភាគនៃជីកំប៉ុស្តនិងធ្យូងអង្កាមរបស់យើងបន្ទាប់ពីហ្នឹងគឺយើងដាក់ប្រហែលគ្នាហើយយើងអាចច្បល់វាឲ្យសព្វបាទល្បាយដីនេះអញ្ចឹងវិធីសាស្ត្រនេះគឺងាយមែនតើប៉ុន្តែអ្វីដែលយើងចាំបាច់នោះគឺយើងមានជីកំប៉ុស្តគោកហើយនឹងមានធ្យូងអង្កាមមានអីជាដើមហើយនេះគឺជាប្រភេទមេជីដើម្បីយើងស្រោចនៅក្នុងល្បាយដីដែលយើងត្រូវផ្អាប់មេជីនេះគឺបងប្អូនអាចផលិតបានដោយខ្លួនឯងឬបងប្អូនអាចទៅមើលវីដេអូនៅក្នុងការចែកម្លែកខ្ញុំបានជាប្រភេទមេអរម៉ូនឬមេវីតាមីនមេជីសរីរាង្គ3ប្រភេទហ្នឹងគឺយើងអាចយកទៅមកស្រោចទៅលើដីរបស់យើងបាទជាសតបហើយបងប្អូនត្រូវច្បល់វាឲ្យសព្វដោយតែខ្ញុំនិងគ្រូសារបស់ខ្ញុំកំពុងតែបង្ហាញបងប្អូនអ៊ំពូមីងទាំងអស់គ្នានេះបាទអញ្ចឹងខ្ញុំច្បល់វាច្រើនដងមែនតើហើយខ្ញុំស្រោចវា3-4 ដងហើយជីកំប៉ុស្តទឹកដែលយើងត្រូវស្រោចនេះគោលបំណងរបស់យើងឲ្យវាមានពពុះអតិសកុមប្រានមកបំបែកដីឬកាកសំណល់ដែលមាននៅក្នុងល្បាយជីល្បាយដីរបស់យើងនឹងឲ្យពុកផុយក្នុងរយៈពេលត្រឹមតែ1សប្តាហ៍អញ្ចឹងពេលដែល1សប្តាហ៍ក្រោយបន្ទាប់ពីយើងបានរៀបចំច្បល់វាសពហើយយើងយកមានផ្លាស្ទិកថង់ផ្លាស្ទិកអីអញ្ចឹងយើងយកមកក្របវាបាទឲ្យជិតទៅហើយទុក1សប្តាហ៍ក្រោយបងប្អូនអាចមកបើកវាយកទៅប្រើប្រាស់បានក្នុងអំឡុងរយៈពេល1សប្តាហ៍ក្រោយបងប្អូនអាចលូកដៃមើលនៅក្នុងដីនោះបើសិនជាវាអស់ចំហាយក្តៅបាទអាចនិយាយថាដីនោះគឺប្រកាសជាល្អប៉ុន្តែបើសិនជាជីកំប៉ុស្តបងប្អូនអត់កាច់បានល្អទេជីកំប៉ុស្តនោះអាចថាវានៅមានកម្ដៅបងប្អូនប៉ុន្តែជាទូទៅ1សប្តាហ៍ឲ្យតែបងប្អូនធ្វើតាមការណែនាំខ្ញុំគឺដីនោះយើងអាចយកមកប្រើប្រាស់បានហើយប៉ុន្តែសំខាន់គឺពុកផុយនៃប្រភេទជីកំប៉ុស្តគោកបាទជីកំប៉ុស្តគោកដែលយើងយកមកហ្នឹងជាប្រភេទមេជីកំប៉ុស្តគោកសម្រាប់ហើយបាទមិនមែនជាជីកំប៉ុស្តគោកទើបតែធ្វើទេបាទអញ្ចឹងបងប្អូនឃើញខ្ញុំនិងគ្រូសារបស់ខ្ញុំកំពុងតែច្បល់ដើម្បីបង្ហាញបងប្អូនអ៊ំពូមីងទាំងអស់គ្នាពីការច្បល់ដីរបស់យើងឲ្យសពបានល្អហើយយើងច្រកបេដើម្បីយកទៅប្រើប្រាស់បាទអញ្ចឹងសម្រាប់បងប្អូនអ៊ំពូមីងធ្វើនៅក្នុងរយៈពេលនេះសួរថាហេតុអីបានយើងត្រូវផ្អាប់បាទផ្អាប់ទី1ដើម្បីឲ្យដីនិងជីកំប៉ុស្តរបស់យើងហើយយើងប្រើជីកំប៉ុស្តគោកនិងជីកំប៉ុស្តទឹកដើម្បីស្រោចស្រពនឹងឲ្យវាកាច់ដីនោះកាន់តែល្អមុនដែលយើងយកទៅប្រើប្រាស់អញ្ចឹងបងប្អូនប្រកាសជាសួរថាតើអាចហាលបានអត់បាទជាទូទៅសម្រាប់ប្រភេទហាលខ្ញុំនឹងចេញវីដេអូប្រភេទដែលធ្វើដីសម្រាប់ហាលទៀតប៉ុន្តែវិធីនេះគឺជាប្រភេទវិធីមួយដែលបងប្អូននៅក្នុងក្រុមគ្រួសារបងប្អូនមានល្បាយដីតិចតួចហើយបងប្អូនអាចធ្វើតាមការណែនាំខ្ញុំដើម្បីមានគុណភាពដីបាទទទួលបានគុណភាពដីយកទៅដាំដំណាំផ្សេងមិនមានបញ្ហារោគមានបញ្ហាអីផ្សេងហើយដាំទៅបានល្អជាពិសេសពេលដែលយើងរែងប្រភេទដីប្រភេទនេះយើងអាចដាំដំណាំប្រភេទផ្លែប្រភេទបន្លែស្លឹកប្រភេទមើមបានល្អមែនទែនបងប្អូនបាទពេលដែលយើងផ្អាប់ហើយប្រភេទពពួកអាចនិយាយថាសត្វល្អិតមួយចំនួនក៏វាអាចងាប់ដោយសារតែ
វាអាចថាកាច់ជីនៅក្នុងនឹងប៉ុន្តែជាទូទៅមូលហេតុដែលវាអាចងាប់ដោយសារយើងប្រើកបោសកបោសម្រាប់មេរោគប៉ុន្តែខ្ញុំអត់បានប្រើទេនៅក្នុងការចែកម្លែកមួយនេះគឺខ្ញុំផ្ដោតលើលក្ខណៈបែបធម្មជាតិដែលយើងមានភាពងាយស្រួលវត្ថុធាតុដើមដែលងាយស្រួលនឹងរកអញ្ចឹងបងប្អូនឃើញខ្ញុំច្រកបេខ្លះគឺផ្គត់ផ្គង់ជូនបងប្អូនដែលគាត់កំងទិញបាទអញ្ចឹងខ្ញុំក៏មានផ្គត់ផ្គង់ទាំងជីកប៉ុស្ទឹកជីកប៉ុស្គោកនិងសម្ភារៈមួយចំនួនតាក់ទងការដាំដុះលក្ខណៈគ្រួសារឬលក្ខណៈចំការផ្សេងផងដែរអញ្ចឹងបងប្អូនអាចតំណមកតាមលេខទូរស័ព្ទរបស់ខ្ញុំ096857765បាទហើយនេះគឺទស្សនវិជ្ជាដែលនៅជុំវិញផ្ទះរបស់ខ្ញុំដែលខ្ញុំដាំដំណាំលម្អដូចជាផ្កាដូចជាដំណាំទូទៅផ្សេងដែលបងប្អូនអ៊ំពូមីងទាំងអស់គ្នាបានឃើញជាប្រចាំដែលខ្ញុំចេញវីដេអូអញ្ចឹងគឺដំណាំមួយគឺលូតលាស់បានល្អមែនតើអញ្ចឹងនេះគឺជាប្រភេទកូនឆៃថាវបងប្អូនគឺយើងព្រោះទៅគឺដីដែលយើងមានពុកផុយដែលយើងនៅជុំវិញផ្ទះយើងហ្នឹងណាយើងប្រើដីហ្នឹងរយនៅពីលើដីខ្ញុំធ្វើមិញហ្នឹងខ្ញុំឃើញថាវាដុះបានល្អមែនតើបន្តិចទៀតយើងនឹងយកដីដែលយើងបានលាយហើយនេះយកមកដាក់ក្នុងផើងដើម្បីយើងដាំដំណាំនឹងតែម្ដងអញ្ចឹងវិធីនេះខ្ញុំចង់បង្ហាញបងប្អូនថាមានភាពងាយស្រួលទី1បងប្អូនអាចដាំដំណាំនៅផ្ទះហើយបងប្អូនអាចសាកល្បងតាមការណែនាំខ្ញុំពីរបៀបលាយដីប្រភេទនេះដើម្បីផ្អាប់ឲ្យដីនឹងកើននៅគុណភាពបាទវាពុកផុយវាធ្វើឲ្យដីមួយប្រភេទពីមានន័យថាឧទាហរណ៍ថាដីរបស់យើងគុណភាពវានៅមិនសូវល្អប៉ុន្តែពេលដែលយើងធ្វើវិធីនេះពេលយើងលាយល្បាយទាំងអស់នេះហើយយើងផ្អាប់ជាមួយជីទឹកជីកប៉ុស្អីឲ្យវាបានកាច់បានល្អមុននឹងយើងយកទៅប្រើភ្លាមគឺអត្រានៃការដាំដំណាំរបស់យើងមួយហ្នឹងគឺល្អមែនទែនបងប្អូនបាទមិនសូវមានរោគមិនសូវមានបញ្ហារលួយដើមរលួយគល់ឬបញ្ហារោគទៅដល់ផ្លែនៃដំណាំមួយបាទដូចជាបងប្អូនដាំម្ទេសត្រប់ពេញប៉ោះជាដើមហើយជាពិសេសដីប្រភេទដែលខ្ញុំកំពុងបង្ហាញបងប្អូននេះគឺបងប្អូនអាចយកទៅដាំប្រភេទមើមបានយ៉ាងល្អការ៉ុតចៃថាវដំណាំផ្សេងទៀតដែលប្រភេទមើមបាទដោយសារដីដែលកំពុងលាយនេះគឺវាពុកផុយបានល្អពពួកមើមវាចោះបានល្អមានន័យថាវាផុសបងប្អូនបាទអញ្ចឹងគ្រួសាររបស់ខ្ញុំគាត់រៀបចំហ្នឹងគាត់ដាំប្រភេទឆៃថាវបាននៅជុំវិញកន្លែងតនេហ្នឹងគាត់ដាក់កូនផាំងតូចដើម្បីបង្ហាញបងប្អូនផងដែរអញ្ចឹងអាកូនឆៃថាវដែលខ្ញុំបានព្រោះមុនហ្នឹងគឺវាដុះបានល្អអញ្ចឹងយើងស្ដាយវាយើងយកមកដាំនៅក្នុងផាំងតែម្ដងអញ្ចឹងត្រឡប់មកវិញចង់បង្ហាញបងប្អូនវិធីនេះគឺយើងអាចរៀបចំដីដែលបងប្អូនមានតិចតួចឬមួយបងប្អូនមិនសូវមានវត្ថុធាតុដើមទាំងអស់នេះពិបាកនៅក្នុងការធ្វើដូចជាបងប្អូននៅភ្នំពេញអីតាក់ទងនឹងជីកំប៉ុស្តគោកតាក់ទងនឹងលបាយជីផ្សេងគឺខ្ញុំមានសម្រាប់ផ្គត់ផ្គង់លេខទូរស័ព្ទគឺខ្ញុំដាក់នៅខាងលើនៃវីដេអូនេះដូច្នេះនៅក្នុងវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូនទទួលបានចំណេះដឹងមួយនេះរាល់បញ្ហារាល់ចំណេះដឹងរាល់ចម្ងល់សំណួរបងប្អូនអាចសួរតាម Telegram របស់ខ្ញុំផ្ទាល់តែម្ដងលេខដែលខ្ញុំបានដាក់នៅខាងលើបាទអញ្ចឹងខ្ញុំបាទប៊ុនថាសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបានចំណេះដឹងមួយនេះហើយនឹងជួយចែករំលែកវីដេអូនេះដើម្បីឲ្យដល់បងប្អូនផ្សេងដែលគាត់កំពុងដាំដុះដំណាំហើយគាត់ខ្វះខាតនឹងការលាយល្បាយដីខ្វះចំណេះដឹងតិចតួចដែលខ្ញុំបានចែករំលែកហ្នឹងចែកជូនទៅដល់បងប្អូនអ៊ំពុកមីងទាំងអស់គ្នាដែលគាត់នៅឆ្ងាយដែលគាត់ពិបាកនៅក្នុងការរកដូចថានៅទីក្រុងនៅអីពិបាកធ្វើដីធ្វើអីអញ្ចឹងគាត់អាចមើលបានហើយបងប្អូនដែលមានសំណួរសួរជាច្រើនអីដែលខ្ញុំចែករំលែកនៅក្នុងនេះមិនអស់បងប្អូនអាចតាក់ទងតាម Telegram បានខ្ញុំបាទប៊ុនថាសូមអរគុណ